សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel meiyun Easy Chinese ដែលជា Channel មួយផ្ដល់នូវចំណេះដឹងទាក់ទងនឹងការរៀនភាសាចិនចំពោះអ្នកដែលបានចូលមើលវីដេអូមេរៀនសូមកុំភ្លេចជួយចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗជាបន្តទៀតសម្រាប់វីដេអូមេរៀននៅក្នុងថ្ងៃនេះយើងនឹងរៀនអំពីពាក្យដែលទាក់ទងទៅនឹងសម្ភារៈផ្ទះបាយជាភាសាចិនចំនួន30ពាក្យដូច្នេះតោះចាប់ផ្ដើមមេរៀនទី1ជ្រុញចិនបានទី2កាំបិតឆាយតោទី3ចានសំប៉ែត盘子ទី4ចានសំប៉ែតតូចទាទី5ចានមូលវ៉ានទី6កែវ杯子ទី7ស្លាបព្រា哨子ទី8សមឆា子ទី9ចង្កឹះ筷子ទី10វែកបាយ翻勺ទី11វែកសម្លທาง勺ទី12វែកប្រហោង漏勺
Tí 13 về cha. Cua chản. Cua chản. Tí 14 ឆ្នាំង cua. Cua. Tí 15 ផ្ទះឆា ឆៅគួរ ឆៅគួរ ឬក៏ហៅថាឆៃគួរ ឆៃគួរ ទី 16 កំសៀវ 水壶 水壶 ទី 17 ប៉ាន់តែ ឆាហូ ឆាហូ ទី 18 ចង្ក្រានហ្គាស 煤气灶 煤气灶 ទី 19 ដបគ្រឿងទេស 调味品 调味品 ទី 20 ត្បាល់ យានពណ៌ យានពណ៌ ទី 21 កំប៉ុង 罐头 罐头 ទី 22 ប្រដាប់គាស់កំប៉ុង 罐头旗帜 罐头旗帜 ទី 23 កន្ត្រក 篮子 篮子 ទី 24 កញ្ច្រែង 洗菜篮子 洗菜篮子
ទី25កន្សែងជូតដៃឆានជីនឆានជីនទី26ក្រដាស់អនាម័យឆានជីនจื้อឆានជីនจื้อទី27ប្រអប់ដាក់ក្រដាស់纸巾盒纸巾盒ទី28កន្ត្រងចៅលីចៅលីទី29អេប៉ុងលាងចានហើយមានហើយមានទី30អៀមចុងភៅវៃឈិនវៃឈិនសម្រាប់វីដេអូមេរៀន2អំពីសម្ភារៈផ្ទះបាយនៅក្នុងថ្ងៃនេះគឺបានមកដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការតាមដានវីដេអូមេរៀនតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូមេរៀនផ្សេងៗទៀតសូមអរគុណសូមជម្រាបលា